សូមជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាតើអ្នកឧស្សាហ៍ព្យាយាមច្រមុះនឹងក្តៅក្នុងមែនទេថ្ងៃនេះខ្ញុំនាំវិធីសាស្ត្រល្អល្អពាក់ព័ន្ធជាមួយនឹងការបង្ការវិធីកុំឲ្យឈាមច្រមុះបាទឱសថធម្មជាតិព្យាបាលក្តៅក្នុងឈ្មោះរុក្ខជាតិស្មៅត្រឡប់ពពកបាទនេះជាប្រភេទស្មៅនឹងព្យាបាលក្តៅក្នុងលក្ខណៈរុក្ខជាតិដើមតូចតូចកម្ពស់ពី40ទៅ150សង់ទីម៉ែត្រជារុក្ខជាតិប្រភេទវាដើមកោងធ្លាក់ចុះដល់ដីហើយដុះឫសនៅតាមឆ្នាំងតមកដើមចាប់ឈរឡើងមែកខ្ចីរាងដូចស៊ីឡាំងមានចង្កូមនិងមានរោមពណ៌ប្រផេះដែកស្លឹកដុះរាយមានស្លឹកតូចតូច1ឬ3ប្រវែងពី 2.5 ទៅ 3.5 សង់ទីម៉ែត្រទំហំ 2.4 សង់ទីម៉ែត្រស្លឹកតូចកណ្ដាលរៀងផ្នែកសាត់ស្លឹកតូចតូចសងខាងរៀងមូលផ្នែកសាត់ចាបផ្នែកពោះពណ៌បៃតងស្រាលរលោងផ្នែកខ្នងមានរោមពណ៌ប្រាក់ទុនបាទផ្កាកញ្ចុំផ្កាជាផ្កាបាច់ឬរៀងអំបោះនៅប្រគាកស្លឹកឬចុងនៅមែកខាងរោមទុនមានពណ៌ត្នោតតិចៗតែងតែមានស្លឹកនៅគល់នៃតោងកាផ្កាពណ៌កាឈូករៀបជាលំដាប់2ទៅ3ផ្កាមួយតោងខែ6ដល់ខែ9ផ្លែរាងកោងបន្តិចដូចធ្នូមាន3កង់ផ្លែខែ9ដល់ខែ10បាទកន្លែងដាំដុះជាប្រភេទអាស៊ីខាងត្បូងដុះមានលក្ខណៈធម្មជាតិនៅលើដីខ្ពស់តំបន់ភ្នំឃើញមាននៅតំបន់មានពន្លឺព្រះអាទិត្យលើដីដែលមានដីលាយខ្សាច់ប្រមូលដល់រដូវប្រើប្រាស់ឬមកហាលឲ្យស្ងួតទុកប្រើផ្នែកប្រើប្រាស់ទាំងឫសនិងទាំងដើមទាំងមូលសមាសជាតិគីមីដើមទាំងមូលមានក្លិនរបស់គូម៉ារីនវិធីធ្វើនឹងប្រើប្រាស់ហាលឲ្យស្ងួតប្រើ15ទៅ60ក្រាមដាំយកទឹកផឹកដូចផឹកតែបំរាមស្ត្រីមានផ្ទៃពោះហាមសូមពិនិត្យនិងពិគ្រោះជាមួយនឹងគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាកល្បងនៅពេលដែលអ្នកមិនមានជម្រើសផ្សេងបាទពិតជាល្អណាស់វិធីនេះបាទដើម្បីទទួលបាននៅដល់ចំណេះដឹងថ្មីៗសូម Subscribe និង Like សូមអរគុណនិងជម្រាបលា